បាទវីដេអូនេះគឺយើងរៀនអំពីការធ្វើរូបភាពច្បាស់ហើយនឹងចាក់ពណ៌អានេះគឺជារូបភាពលោកសេនាប្រមុខលន់ណុលសេរីចាស់មុនដែលមាន color សនិងខ្មៅគឺរូបនេះគឺអត់ច្បាស់ទេណាបាទនេះសូមមើលអត់ច្បាស់ទេអញ្ចឹងជាមានដំបូងយើងត្រូវធ្វើឲ្យរូបនេះច្បាស់សិនគឺយើងធ្វើតាមរយៈការ scale មុខងារ scale នៅក្នុង Canva អូខេអញ្ចឹងចូលលើរូបថតនឹងមួយមកបន្តមកទៀតចូល edit តមកទៀតយើងយកមុខងារ scale នេះ scale នេះខាងគេនេះខាងឆ្វេងដៃនេះអញ្ចឹងចុចមកអញ្ចឹងពេលវាសួរថាយើង scale ប្រមាណគុណអញ្ចឹងណានៃប្រមាណដងច្បាស់កម្រិតច្បាស់ប្រមាណដងតែសូមបញ្ជាក់ណាបើសិនបើយើងរើសលេខដែលធំពេកវាធ្វើឲ្យរូបបតាណាវាអត់ច្បាស់ល្អទេអញ្ចឹងយើងអាចរើសយ៉ាងខ្ពស់បំផុតត្រឹម8គុណបានហើយយើងអាចរើសដល់16គុណអញ្ចឹងវាធ្វើរូបបតាវាអត់ស្អាតទេអញ្ចឹងបើតាមច្រឡំខ្ញុំអាចរើស2គុណនេះឬក៏អាចរើស4គុណនេះអញ្ចឹងខ្ញុំរើសត្រឹម4គុណបានហើយអញ្ចឹងខ្ញុំធ្វើការ scale ណាអញ្ចឹងរងចាំបន្តិចទៅដើម្បីឲ្យវា process ក្នុងការងារ scale មួយហ្នឹងឲ្យច្បាស់ណាអូខេបន្ទាប់ពី scale ហើយយើងចុចកន្លែង reflect នេះមានន័យថាយើងយករូបដែល scale ហើយនេះគឺឲ្យមកជាន់ទៅលើរូបដែលចាស់មុននេះអានេះកន្លែង preview ណាអានេះមុននេះកន្លែង preview អានេះគឺមុន scale ហើយបន្ទាប់ពី scale ហើយណោះអញ្ចឹងខ្ញុំចុច reflect អញ្ចឹងចាំតិចទៅណានេះឃើញទេបើខ្ញុំរើស2គុណមកយកទៅបតាអញ្ចឹងហ្នឹងឯងឥឡូវបន្ទាប់ពី scale ហើយយើងធ្វើការចាក់ color ទៅលើរូបសនិងខ្មៅហ្នឹងណាព្រោះរូបនេះយើងសង្កេតឃើញអ្នកនរគ្នាណាគឺសហើយនឹងខ្មៅទេអញ្ចឹងយើងធ្វើការចាក់វាតាមរយៈ tool ដែរ tool colorize អញ្ចឹងឈលលើរូបភាពនឹងមួយចូល edit បញ្ជាក់ណាចូល edit បន្តមកទៀតយើងស្វែងរក tool colorize នេះនៅខាងគេនេះបាទអញ្ចឹងចុចលើមុខងារមួយហ្នឹងមកហើយចុចcolorize and reflect អូខេអញ្ចឹងរងចាំតិចមកណាវាធ្វើការចាក់ពណ៌ទៅលើរូបភាពមួយហ្នឹងអូខេនេះឥឡូវនេះគឺរួចរាល់ហើយអញ្ចឹងយើងអាចធ្វើការប្រៀបធៀបគ្នាបានណាទៅលើការកែមួយហ្នឹងអានេះគឺជារូបដែលយើងកែហើយអានេះគឺជារូបដែលយើងអត់ទាន់កែអញ្ចឹងយើងទាញដាក់ប៉ាន់គ្នាមកឲ្យដើម្បីងាយស្រួលក្នុងការពិនិត្យមើលនេះបាទអញ្ចឹងសូមបញ្ជាក់ឡើងវិញណាខាងឆ្វេងដៃនេះគឺជារូប original ដែលយើងអត់ទាន់បានធ្វើការ scale ជាមួយនឹងការចាក់ពណ៌ហើយចំណុចខាងស្ដាំនេះគឺជារូបដែលយើង scale ឲ្យច្បាស់ហើយចាក់ពណ៌អូខេនេះបាទអញ្ចឹងចំពោះវីដេអូហ្នឹងគឺមានប៉ុណ្ណឹងទេបាទសូមអរគុណ